ណទ្រង់ហូរចុងមកខ្ញុំសូមចូលក្រាបបង្គំនៅក្នុងជីវិតនេះពេលជួបផ្លូវវែងឆ្ងាយទ្រង់យាងទៅមុនបង្ហាញដល់ទីដែលខ្ញុំត្រូវទៅខ្ញុំត្រូវកាតាព្រះគុណទ្រង់នឹងមិនបោះបង់ខ្ញុំចោលខ្ញុំត្រូវកាតាព្រះគុណទ្រង់នឹងមិនបោះបង់ខ្ញុំចោលពេលដែលខ្ញុំបាំងបាយឈឺចាប់វង្វេងសូមឲ្យព្រលឹងខ្ញុំស្ងប់ភ្នែកសំឡឹងមើលទៅត្រង់ពេលដែលខ្ញុំវង្វេងរស់ស្អប់អន់ដែរសូមព្រះអង្គចាប់ដៃខ្ញុំហើយនាំទៅទីសុខសាន្តខ្ញុំត្រូវកាតាព្រះគុណទ្រង់នឹងមិនបោះបង់ខ្ញុំចោលខ្ញុំត្រូវកាតាព្រះគុណទ្រង់នឹងមិនបោះបង់ខ្ញុំចោលI know
Nhóm trần ca ta rẻ cùng trùng nâng mình bó bòn nhóm trần nhóm trần ca ta rẻ cùng trùng nâng mình bó bòn nhóm trần nhóm trần Nhóm trời.